ីនុយគ្រឿងនំចាំងសុខក្រុមចាងអ្ហ៎ហើយបងចាញ់ស្រីមួយបាទបាទអត់ឲ្យឈាមខ្លួនទៅគេថតថតបោះអូបងរហូតយកមកពួយសិនទៅចាំបោះអត់អត់ហ៎ជ័យលោកអើយបាទបាទយកផ្លែមួយមួយទៅហើយមិនបាច់គាត់ហើយកាមេរ៉ាអស់បងមិនកាច់ស្ត្រីមួយខ្ញុំអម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 ដាក់កញ្ឆែពីទៀតហើយលោកផងបងតែលោកផងនិយាយតាមបាត់របងនោះទៀតកុំអស់កុំអីហ៊ានចូលតែក៏បោះខំខ្ញុំពុកនេះផងផ្ញើទៅណាខននេះម៉ែលុយបងអើទៅឲ្យគេហាមជ្រើសមួយទឹកមួយអត់ណាស់ណាប៉ាឡោះបាទទៅរកបាទបាទ
bạn bạn lui bạn cá đấy anh biết áo thì lấy hơi lui rồi bạn lấy không làm anh không bạn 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 mua thịt lợn mua Anh em mặc lô mà anh.